ឲ្យអាប៉ែកនឹងគៀបយ៉ាងនឹងទៀតយើងទាំងពីរអ្នកអស់និស័យគ្នាឆ្កងចិនដាថាស្រស់ប្រស្ងូសប្តាហ៍នេះអូនមានក្តីសុខខាព្រោះជីវៈពុំងាយកុំបែកគ្នាអូណាល់ឡាតបាស្នាយថ្មីថ្នមចិត្តអដងស្ទឹងសែនព្រំដែនវាសនាអសង្សារធ្ងាជីវិតyou
Thank you.